របៀបដឹកនាំបុគ្គលិកបែបថ្មីបាទតើអ្នកគ្នាដឹងថាការគ្រប់គ្រងបុគ្គលិកគឺជារឿងមួយដែលជាក្បាលគឺជារឿងមួយដែលពិបាកជាពិសេសគ្នាយើងដែលជាសហគ្រិនថ្មីថ្មោងពេលចាប់ដើមរកស៊ីដំបូងហ្នឹងបាទអញ្ចឹងយើងនឹងជួបនឹងបញ្ហាហ្នឹងដោយសារហេតុអីដោយសារយើងជាមេយើងនៅអត់ទាន់ដឹងអាគំរូបែបណាដើម្បីធ្វើការដឹកនាំបុគ្គលិកទៅឲ្យគាត់មានធម៌ពលនៅក្នុងខ្លួនឲ្យគាត់មានព្រលឹងបាទឲ្យបុគ្គលិកទាំងអស់មានព្រលឹងនៅក្នុងខ្លួននៅក្នុងការធ្វើការងារបាទវាមិនមែនជាការវាមិនមែនជារឿងងាយស្រួលទេបាទសម្រាប់ពួកយើងដែលជាសហគ្រិនជាពិសេសពួកយើងដែលមិនទាន់មានបទពិសោធន៍ច្រើនណាបាទអញ្ចឹងពួកយើងមើលរបៀបចាស់កិនក្នុងស្រុកក៏ប្រហែលជាមានសហគ្រិនក្រៅស្រុកដែលពួកគាត់នាំគ្នាធ្វើជាទូទៅគឺពួកគាត់គ្រប់ហើយក្រងទៀតបាទពាក្យថាគ្រប់ក្រងណាអញ្ចឹងគ្រប់ហើយក្រងទៀតបាទជារួមគឺតាមដានជាប់តជាប់លាប់មែនតើបាទអ្នកខ្លះតស្រេចទៀតណាបាទប្របាក់និយាយគ្នាបាទជួនកាលបុគ្គលិកគាត់ខ្វះអត្តចរិតច្រើនបាទគាត់ខ្វះចំណេះដឹងច្រើនហើយទៅពេលចឹងទៅយើងជាមេជួនកាលស្រេចទៀតណាបាទហើយតាហ៊ានតាដើរចេញគឺមានបញ្ហាហើយបាទអានឹងហើយគឺជារបៀបចាស់បាទន័យថាយើងជាមេដឹកនាំគឺយើងដើរចេញពីកន្លែងអត់បានណាបាទហាងក្រុមហ៊ុនឬក៏សិប្បកម្មឬក៏កន្លែងផ្សេងផ្សេងយើងដើរចេញអត់បានទេបាទដើរចេញអត់បានទេតែដើរចេញគឺមានបញ្ហាអញ្ចឹងរបៀបចាស់គឺបែបនឹងឯងខ្ញុំចង់ប្រាប់ពួកយើងថារបៀបដែលពួកយើងនាំគ្នាដឹកនាំបែបចាស់បានន័យថាពួកយើងនិយាយរួមអត់ផ្ដល់សេរីភាពទៅដល់បុគ្គលិកហ៎បាទអញ្ចឹងរបៀបថ្មីដែលគេដឹកនាំអាជីវកម្មបែបថ្មីជាពិសេសក្រុមហ៊ុនបច្ចេកវិទ្យានៅស្រុកក្រៅបាទសំបីតែក្រុមហ៊ុនដែលទើបតែចាប់ផ្ដើមហ្នឹងក៏គាត់មើលឃើញដែរគឺការផ្ដល់សេរីភាពទៅដល់បុគ្គលិកបាទហើយខ្ញុំផ្ទាល់នៅ Business Cambodia ក៏បានតែកំពុងតែសាកបាទកំពុងតែសាកហ្នឹងគឺសាកផ្ដល់សេរីភាពទៅដល់ក្រុមចាប់ក្រហមផ្សេងៗនៅក្នុងការធ្វើការងារឲ្យគាត់ធ្វើការងារដោយពេញចិត្តណាបាទអញ្ចឹងវាមិនមែនជាការដែលយើងត្រូវតែដឹកដៃគាត់គ្រប់ជំហានទេអត់ទេបាទត្រូវតែផ្ដល់សេរីភាពឲ្យគាត់រៀនដើរដោយខ្លួនឯងអញ្ចឹងពួកយើងមើលរបៀបចាស់បើសិនបើនៅក្នុងហាងវិញតើតកែខ្ញុំចូលហាងកាទៀវមួយឃើញតកែនៅអង្គុយហិចអង្គុយនៅតុកបាទអាតុកគិតលុយហ្នឹងហើយពួកគាត់អង្គុយនៅតុកគិតលុយហ្នឹងហើយអង្គុយមើលបុគ្គលិកអង្គុយធ្វើការបាទនឹងហើយគឺជារបៀបចាស់តែពេលអញ្ចឹងពេកទៅយើងគ្រប់ក្រងសឹងតែគ្រប់នាទីបាទដោយសារហេតុអីគឺដោយសារយើងអត់ទាន់មានរបៀបថ្មីនៅក្នុងការដឹកនាំបាទអញ្ចឹងរបៀបថ្មីមួយប្រសិនបើពួកយើងអត់ចង់ចំណាយពេលគ្រប់នាទីបាទអង្គុយមើលបុគ្គលិកធ្វើការទេពួកយើងត្រូវតែនាំគ្នាអនុវត្តនៅរបៀបដឹកនាំថ្មីអញ្ចឹងរបៀបដឹកនាំថ្មីដែលគេធ្វើហ្នឹងគឺគេផ្ដល់សេរីភាពបានគេផ្ដល់សេរីភាពទៅដល់បុគ្គលិកបាទខ្ញុំជឿថាប្រសិនបើពួកយើងអាចនាំគ្នាសាកដោយអ្វីដែលខ្ញុំកំពុងសាកហ្នឹងគឺពួកយើងនឹងឃើញថានិយាយរួមគឺបុគ្គលិកគេគាត់មានធម៌ពលនៅក្នុងខ្លួនជាងមុនបាទដោយសារតែសេរីភាពបាទដោយសារតែសេរីភាពដែលគាត់មានហ្នឹងប៉ុន្តែយើងជាម្ចាស់យើងជាមេត្រូវតែធ្វើយ៉ាងម៉េចឲ្យគាត់ប្រើសេរីភាពនឹងដោយការទទួលខុសត្រូវនេះហើយជាការដឹកនាំបែបថ្មីបាទអញ្ចឹងដើម្បីផ្ដល់សេរីភាពទៅដល់បុគ្គលិកដោយការទទួលខុសត្រូវដោយគាត់ធ្វើការដោយទទួលខុសត្រូវហើយគាត់មានសេរីភាពនៅក្នុងការបញ្ចេញគំនិតគាត់មានសេរីភាពនៅក្នុងការគ្រប់គ្រងពេលវេលារបស់គាត់បាទគឺទាំងអស់គ្នាអាចសាកគំរូមួយនឹងបាទដោយកុំភ្លេចត្រូវតែខ្ញុំមានប្រហែលជា3ចំណុចសម្រាប់ពួកយើងនៅក្នុងការអនុវត្តការផ្ដល់សេរីភាពទៅដល់បុគ្គលិកហ្នឹងណាបាទដើម្បីឲ្យមានការទទួលខុសត្រូវទី1គ្រប់គ្នានៅក្នុងក្រុមហ៊ុននៅក្នុងអាជីវកម្មយើងហ្នឹងគឺត្រូវតែពួកគាត់ត្រូវតែមកធ្វើការដោយមានគោលដៅបាទអញ្ចឹងរាល់ថ្ងៃខ្ញុំចំណាយពេលច្រើន
ទៅលើការតម្រង់ទិសដៅរបស់ក្រុមចាបក្រហមខ្ញុំគិតថាគោលដៅជីវិតរបស់ពួកគាត់គឺវាមានតម្លៃសម្រាប់ business Cambodia គឺវាមានតម្លៃសម្រាប់ចាបក្រហមអញ្ចឹងទេគោលដៅរៀងខ្លួនដែលគាត់មានអញ្ចឹងទៅពេលគាត់មកធ្វើការគេគាត់ធ្វើការផងហើយធ្វើការងារដែលគាត់អង្គុយធ្វើហ្នឹងគឺដើម្បីសម្រេចគោលដៅគាត់តែមួយពួកយើងឃើញហ៎អាហ្នឹងហើយដែលធ្វើឲ្យគាត់មានថាមពលនៅក្នុងខ្លួនដើម្បីធ្វើអាការងារដែលយើងផ្ដល់សេរីភាពទៅដល់គាត់ហ្នឹងដោយការទទួលខុសត្រូវទី2យើងជាមេត្រូវតែបង្កបរិយាកាសឲ្យបានល្អដើម្បីឲ្យបុគ្គលិកគាត់អាចប្រើអាថាមពលដែលគាត់មាននៅក្នុងខ្លួនបានណាបាទតាមពិតទៅនិយាយរួមបុគ្គលិកទាំងអ្នកទាំងអស់គ្នាប្រហែលជាពួកគាត់មនុស្សម្នាក់ម្នាក់យើងទាំងអស់គ្នាគឺមានថាមពលនៅក្នុងខ្លួនរួចទៅហើយបាទមានថាមពលនៅក្នុងខ្លួនណាម្នាក់យើងព្រោះយើងរងៃញ៉ាំមែនទេយើងញ៉ាំច្រើនណាបាទយើងញ៉ាំបាយច្រើនបាទយើងញ៉ាំអាហារច្រើនអាហ្នឹងជាថាមពលផ្លូវកាយហើយថាមពលផ្លូវចិត្តក៏មានដែរប្រសិនបើយើងជាមេបាទបង្កបរិយាកាសមួយដែលអាចឲ្យបុគ្គលិកគឺគាត់ថ្នាក់ខាងក្រោមហ្នឹងគាត់អាចប្រើនៅអាថាមពលដែលគាត់មាននៅក្នុងខ្លួនហ្នឹងទាំងផ្លូវចិត្តទាំងផ្លូវកាយឃើញទេអញ្ចឹងតែបាច់ខ្វល់ទៅអង្គុយមើលគាត់គ្រប់នាទីដើម្បីឲ្យគាត់បញ្ចេញថាមពលនៅក្នុងខ្លួនទេអត់ទេត្រូវតែបង្កបរិយាកាសឲ្យបានល្អដែលគាត់អាចបញ្ចេញអាថាមពលហ្នឹងដោយខ្លួនឯងឃើញទេបាទហើយមួយទៀតចុងក្រោយទៅក្លំមើលលទ្ធផលបាទអញ្ចឹងយើងផ្ដល់សេរីភាពទៅដល់គាត់មែនប៉ុន្តែយើងត្រូវតែមើលលទ្ធផលដែលគាត់ធ្វើបានជួនកាលអ្នកខ្លះគាត់ប្រើសេរីភាពយកទៅធ្វើការប៉ុន្តែគាត់មានសេរីភាពធ្វើការប៉ុន្តែលទ្ធផលដែលគាត់ធ្វើមកវាអត់ប្រកបទេអាហ្នឹងយើងជាមេត្រូវតែជួយដោះស្រាយបញ្ហាគាត់បាទត្រូវតែជួយផ្ដល់ជាគំនិតផ្សេងៗដើម្បីធ្វើយ៉ាងម៉េចឲ្យរាល់បុគ្គលិករបស់យើងទាំងអស់គ្នានៅក្នុងក្រុមហ៊ុនហ្នឹងអាចមានលទ្ធផលព្រោះលទ្ធផលហ្នឹងហើយជាកម្លាំងចិត្តដែលធំមែនទែនសម្រាប់តែបុគ្គលិកដែលគាត់មកធ្វើការហ្នឹងបាទគាត់ធ្វើការអត់ជាហត់ទេប្រសិនបើគាត់មានលទ្ធផលខ្លះខ្លះអញ្ចឹងជាមេមិនត្រូវបន្ទោសកូនចៅទេនៅពេលដែលធ្វើខុសត្រូវតែលើកទឹកចិត្តហើយត្រូវជួយគាត់យ៉ាងម៉េចតម្រង់គាត់យ៉ាងម៉េចត្រូវជួយរកកំណត់យ៉ាងម៉េចឲ្យគាត់មានលទ្ធផលខ្លះខ្លះដែលជាកម្លាំងចិត្តសម្រាប់ការងារគាត់អញ្ចឹងជាសរុបទៅខ្ញុំសង្ឃឹមថាទាំងអស់គ្នានឹងមានគំនិតថ្មីមួយនៅក្នុងការគ្រប់គ្រងបុគ្គលិកនៅក្នុងការដឹកនាំបុគ្គលិកហើយខ្ញុំសង្ឃឹមថាយើងជាសហគ្រិនជំនាន់ថ្មីត្រូវតែដឹកនាំបែបជំនាន់ថ្មីបាទត្រូវតែចាត់ទុកបុគ្គលិកជាដៃគូនៅក្នុងការរកស៊ីគាត់មិនមែនជាអ្នកមកធ្វើការដើម្បីយកប្រាក់ខែទេបាទតោះតានិយាយរួមតោះតាយើងជាមេផ្លាស់ប្ដូរអាផ្នែកគំនិតខ្លួនឯងដែរបាទมันអាចរំពឹងបុគ្គលិកទៅផ្លាស់ប្ដូរផ្នែកគំនិតឲ្យមេនៅអារក្សាផ្នែកគំនិតចាស់ទេអត់ទេបាទអញ្ចឹងផ្នែកគំនិតថ្មីគឺយើងផ្ដល់សេរីភាពទៅដល់បុគ្គលិកយើងផ្ដល់ការគោរពទៅដល់ពួកគាត់យើងចាត់ទុកពួកគាត់គឺជាដៃគូនៅក្នុងការរីកចម្រើនរបស់ក្រុមហ៊ុនអញ្ចឹងក្រុមហ៊ុនរីកចម្រើនបានតើបុគ្គលិកទាំងអស់គ្នាតើមនុស្សទាំងអស់គ្នាទាំងមេទាំងកូនចៅទាំងមេទាំងកូនចៅនឹងរីកចម្រើនបាទវាមិនអាចរីកចម្រើនតែមេបានទេតើមេរីកចម្រើនហើយកូនចៅនៅដដែលឬក៏នៅធ្វើការរបៀបចាស់ឬក៏នៅមានផ្នែកគំនិតចាស់នៅក្នុងនោះគឺអាជីវកម្មពួកយើងនឹងជួបនឹងបញ្ហាអញ្ចឹងទេទាំងអស់គ្នាសង្ឃឹមថាយើងជាមេនឹងនាំគ្នាដឹកនាំបែបថ្មីផ្លាស់ប្ដូរគំនិតខ្លួនឯងជាមេនៅក្នុងការដឹកនាំនៅពេលនោះសង្ឃឹមថាទាំងអស់គ្នានឹងមានមនុស្សដែលធ្វើការជាមួយនឹងប្រកបទៅដោយសមត្ថភាព